ថ្ងៃស្អែកខ្ញុំរៀបការ ប្រើការស្អប់បន្លប់នៅការឈឺចាប់ប្រែទៅជាស្ងប់ស្ងាត់បាត់ភាពចាំងការស្លឹកឈើជ្រុះយ៉ាងណាគង់ថានឹងរីកលងថ្មីបដោតអារម្មណ៍ឲ្យខំប្រឹងដើរទៅមុខបំភ្លេចរឿងទុកទាំងប៉ុន្មានតែមិននឹកស្មានថាអូនរកបានគូគងជីវិតអូនមកក្បែរអូនមកចិត្តរួចមកខ្សឹបថាស្អែកអូនកាអារម្មណ៍មួយនេះប្រាប់ថាយ៉ាងណារក្សាចំហអូនផ្ដល់ហេតុអូនផ្ដល់ផលឲ្យអូនមិនសល់នៅចំណល់ដែលអងកកអូនថាគ្រួសារមិនអោយបន្តត្រូវត្រង់ត្រាប់តាមប្រាលែលួងខ្លួនឯងសាជាថ្មីគ្មានចរណៃយោទៀតប៉ុណ្ណាអូនគិតថាបងដូចជាមនុស្សគ្មានកោសិកាឆេបផ្សាយ៉ាងណាក៏បានប្រាប់ឲ្យបងកាន់ចិត្តបន្ថែមការស្អប់កលយ៉ានចាត់ទុកថាយើងពិតគ្មានសំណាងដែលខកខានខកខានមិនបានរួមផ្លូវទូងសមុទ្រមានជុំរើជ្រៅប៉ុណ្ណាមិនស្មើការជឿផ្សារខ្ញុំជួបប្រទាំងចិត្តនៅតែមាននឹងត្រូវឈ្នះខ្លួនឯងឲ្យបានបដោតអារម្មណ៍ឲ្យខំប្រឹងដើរទៅមុខបំភ្លេចរឿងទុកទាំងប៉ុន្មានតែមិននឹកស្មានថាអូនរកបានគូគងជីវិតអូនមកក្បែរអូនមកចិត្តរួចមកខ្សឹបថាស្អែកអូនកាអារម្មណ៍មួយនេះប្រាប់ថាយ៉ាងណារក្សាចំហអូនផ្ដល់ហេតុអូនផ្ដល់ផលឲ្យអូនមិនសល់នៅចំណល់ដែលអងកកអូនថាគ្រួសារមិនអោយបន្តត្រូវត្រង់ត្រាប់តាមប្រាលែលួងខ្លួនឯងសាជាថ្មីគ្មានចរណៃយោទៀតប៉ុណ្ណាអូនគិតថាបងដូចជាមនុស្សគ្មានកោសិកាឆេបផ្សាយ៉ាងណាក៏បានប្រាប់ឲ្យបងកាន់ចិត្តបន្ថែមការស្អប់កលយ៉ានចាត់ទុកថាយើងពិតគ្មានសំណាងដែលខកខានខកខានមិនបានខំបន្សាបចិត្តនឹងឲ្យខ្លួនឯងឈុំគិតស្មារតីមកមានញឹកមិនស្និទ្ធមិនព្រមស្ដាប់បញ្ជាចង់មកវល់វេលាឲ្យឆាប់ភ្លេចពងងារលុបចេញពីបេះដូងទ្រង់ចាប់ផ្ដើមធំធំនៅមិនស្ងំប្រឹងបន្លប់អារម្មណ៍សោកសៅក្នុងខ្លួនគិតថាបងអាចនឹងដោះលែងអូនតើដោះលែងបែបណាហើយប្រាលែលួងខ្លួនឯងសាជាថ្មីគ្មានចរណៃយោទៀតប៉ុណ្ណាអូនគិតថាបងដូចជាមនុស្សគ្មានកោសិកាឆេបផ្សាយ៉ាងណាក៏បានប្រាប់ឲ្យបងកាន់ចិត្តបន្ថែមការស្អប់កលយ៉ានចាត់ទុកថាយើងពិតគ្មានសំណាងដែលខកខានខកខានមិនបានរួមផ្លូវ អូនមកក្បែរអូនមកចិត្តរួចមកខ្សឹបថាស្អែកអូនកាអារម្មណ៍មួយនេះប្រាប់ថាយ៉ាងណារក្សាចំហ